ព្រះករុណាព្រះបរមរតនកោដ្ឋគឺជាព្រះបរមបច្ឆាមរណនាមក្រោយការយាងសោយព្រះទីវង្គតនៃអង្គព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរក្សត្រព្រះបរារីបៃតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរដែលប្រជានុរាស្ត្រខ្មែរគ្រប់ជំនាន់និងគ្រប់វ័យបានថ្វាយសេចក្តីស្រឡាញ់និងមហាគោរពស្ងប់ស្ងែងជាទីបំផុតថ្វាយចំពោះព្រះអង្គរហូតដល់ពេលបច្ចុប្បន្ននេះព្រះអង្គប្រសូតនៅថ្ងៃអង្គារ11កើតខែកដិកឆ្នាំចចត្វាស័កពុទ្ធសករាជ2465ត្រូវនឹងថ្ងៃទី31ខែតុលាឆ្នាំ1922នៅរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានយាងចូលព្រះទីវង្គតនៅថ្ងៃច័ន្ទ15រោចខែភក្ត្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012ក្នុងព្រះជន្មាយុ90ព្រះវស្សានៅរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនឈានចូលដល់ពុទ្ធសករាជ2566ត្រូវនឹងគ្រិស្តសករាជ2022ត្រូវនឹងខួបប្រសូតគម្រប់100ព្រះវស្សានៃព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋនិងខួប10ឆ្នាំនៃការយាងចាកឆ្ងាយរបស់សម្ដេចតាទូតនៃប្រជារាស្ត្រខ្មែរទាំងអស់គ្នាព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេបានរាជានុញ្ញាតសពព្រះរាជហឫទ័យប្រកាសជូនមូលនិធិមុទិតានិងសហភាពសហព័ន្ធយុវជនកម្ពុជារៀបចំព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិដើម្បីឧទ្ទិសថ្វាយព្រះរាជមហាកុសលដល់ដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋឲ្យស័ក្តិសមនិងល្អបំផុតខ្ញុំសូមសច្ចាស្មោះត្រង់ព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិជាព្រះរាជកម្មវិធីដ៏ឧត្តុង្គឧត្តមដែលរៀបចំឡើងដើម្បីរំលឹកជាពិសេសនៅស្នាព្រះហស្តព្រះរាជនិពន្ធជាប្រវត្តិសាស្ត្រនិងដ៏ថ្លៃថ្លាក្នុងវិស័យសិល្បៈជាតិនៃព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋ
ដែលស្ទើរពេញមួយព្រះជន្មរបស់ព្រះអង្គទន្ទឹមនឹងព្រះរាជសកម្មភាពដ៏មមាញឹកក្នុងការកសាងនិងស្ថាបនាមាតុប្រទេសដែលព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋបានខិតខំឆ្លៀតលើកស្ទួយនិងប្រើប្រាស់វិស័យនេះដើម្បីកេរឈ្មោះនិងមោទកភាពជាតិនិងប្រជានុរាស្ត្រខ្មែរនៅក្នុងឆាកជាតិក៏ដូចជាឆាកអន្តរជាតិព្រះរាជកម្មវិធីជាប្រវត្តិសាស្ត្រនេះនឹងប្រពៃធ្វើឡើងនៅថ្ងៃច័ន្ទ7កើតដល់ថ្ងៃអង្គារ8កើតខែកដិកឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី31ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022នាសាលមហោស្រពចតុមុខមង្គលត្រូវជាថ្ងៃដ៏មហានក្ខត្រឹកនៃខួបប្រសូតគម្រប់100ព្រះវស្សានៃព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងមានការយាងនិងអញ្ជើញចូលរួមពីព្រះញាតិវង្សសានុវង្សអិសរជនជាន់ខ្ពស់នៃស្ថាប័នកំពូលកំពូលរបស់ជាតិបណ្ដាអង្គទូតភ្ញៀវជាតិនិងអន្តរជាតិមុននឹងឈានដល់ព្រះរាជកម្មវិធីគម្រប់10ឆ្នាំនិង100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិថ្មីៗនេះគណៈកម្មការរៀបចំព្រះរាជកម្មវិធីបានបើកកិច្ចប្រជុំនៅសាលប្រជុំគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិដែលកិច្ចប្រជុំដឹកនាំដោយឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិនិងដោយមានការយាងនិងអញ្ជើញចូលរួមពីសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីតំណាងមូលនិធិមូទីតាឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវដែលអញ្ជើញចូលរួមពីក្រសួងនិងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតជាពិសេសព្រះរាជកម្មវិធីនេះក៏មានការសហការពីស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាផងដែរនិយាយពីប្រវត្តិចាប់ផ្ដើមមែនទែនគឺខ្ញុំបានគិតគូរតាំងពីឆ្នាំ2021នៅខែតុលា2021ដោយយល់ឃើញថាឆ្នាំក្រោយនេះគឺថានៅឆ្នាំ2022នេះគឺខួប100ព្រះវស្សានៃព្រះបិតាហើយនេះមានចិត្តចង់រៀបចំកម្មវិធីមួយពិសេសគឺរំលឹកនៅស្នាព្រះហស្តវិស័យសិល្បៈដែលព្រះអង្គកាលនៅប្រជញ្ញគង់នៅមិនត្រឹមតែលោកមានស្នាព្រះហស្តតុបតែងបទចម្រៀងក្រោយតែពីការស្នាព្រះហស្តដឹកនាំប្រទេសជាតិទាមទារឯករាជ្យលក្ខណៈនេះខ្ញុំឃើញថាស្នាព្រះហស្តជាពិសេសរបស់ព្រះអង្គមួយទៀតនេះគឺលើកស្ទួយនៅវិស័យសិល្បៈនៃរាជវង្សយើងធ្វើឲ្យភ្ញៀវជាតិនិងអន្តរជាតិលោកមានការចាប់អារម្មណ៍ហើយក៏ទាំងហែទៅជាបន្តបន្ទាប់ចា៎ឯខ្លួនខ្ញុំផ្ទាល់ក៏បានទាំងហែនៅក្នុងវិស័យហែមានថាទាំងហែ
លើកចម្រៀងអីទេប៉ុន្តែបានបង្ហាញស្គាល់ព្រះអង្គនៅពេលដែលព្រះអង្គចេញប្រសូតជាងសពតិជ្រៀងជូនដល់ភ្ញៀវអន្តរជាតិភ្ញៀវជាតិអន្តរជាតិហេតុនេះក៏លើកឃើញថាជាពេលវេលាមួយគួរតែរំលឹកនៅអនុស្សាវរីយ៍ដ៏មានតម្លៃនៅការពេលព្រះអង្គនៅគង់ប្រជន្មនៅដែលយើងខ្ញុំទាំងអស់គ្នាមានទាំងថ្នាក់ដឹកនាំកម្ពុជានៃព្រះជាណាចក្រកម្ពុជាក៏បានចូលរួមផងដែរនោះព្រះអង្គតែងតែមានគឺពិធីជប់លៀងហើយអញ្ជើញគ្រប់ស្ថាប័នទាំងអស់យើងចូលកັບបង្គំគាល់ហើយស្ដាប់នៅប្រសូតសៀងរបស់ព្រះអង្គហើយនេះខ្ញុំថាជាពេលវេលាមួយដ៏សមស្របបំផុតដែលគួរតែរំលឹកនៅស្នាប្រពោះផ្នែកសិល្បៈនេះបាទហើយនេះក៏នឹកដូចនឹកឃើញដល់គួយមនីចាអាយដមហ៊ុនមនីដែលលោកតែងតែមានការសម្ដែងនៅមនោសញ្ចេតនាក៏ដូចទឹកចិត្តគ្រប់គ្រងនៅវប្បធម៌ជាតិខ្មែរយើងផងដែរហើយក៏ធ្លាប់ខ្ញុំបានធ្លាប់ឃើញអាយដមលោកបានចូលកម្ពុជាព្រះមហាក្សត្រមានរៀបចំពិធីពិសេសពិសេសជាច្រើនថ្វាយអង្គព្រះមហាក្សត្រកថាព្រះបរមនាថហើយនេះហើយថាដូចជាហើយថាជានិស័យទៅចោះក៏នឹកឃើញថានឹងស្នើសុំអាចដមហ៊ុនម៉ាណីទៅយ៉ាងណាសហការជាមួយគ្នាព្រោះនឹកឃើញថាមុនធិមុនទីតានៅក្មេងខ្ចីណាស់ហើយទូចប៉ុន្តែមានគាត់តែមានសន្តានចិត្តមានទឹកចិត្តមានគំនិតក៏ប៉ុន្តែសមត្ថភាពខ្លួនឯងมันអាចទៅរួចទេចាស់គឺខ្លួនឯងទៅហើយនេះក៏បាននឹកឃើញដល់ក្មួយជួយមកសហការជាមួយគ្នាតើលោកសិទ្ធសួរសិនថាតើលោកយល់ព្រមទេបើសិទ្ធិលោកយល់ព្រមអានទៅមកជំហានទៀតវាជាសំណាងល្អមួយក៏បានទទួលបកគលឲ្យនៅសក្តីគ្រប់គ្រង 100% គឺថាឲ្យតែមីងនេះរៀបចំជាមួយនឹងគ្រប់គ្រងហើយនឹងជួយសម្របសម្រួលរៀបចំកម្មវិធីនេះឡើងហើយនេះហើយបានជាទាំងយើងខ្ញុំទាំងពីរអ្នកក៏បានជារៀបចំជាកម្មពុំទូជាផ្លូវការដើម្បីសូមប្រោសព្រះជាទាននៅព្រះបរមរាជាញ្ញានៃអង្គព្រះមហាក្សត្រលោកម៉ែឲ្យមានការចូលក្រុមគុំគាល់ផ្ទាល់ហើយទទួលនៅព្រះអង្គការនៅព្រះសវណ្ណីផ្ទាល់គ្រប់គ្រងនិងព្រះជាញ្ញានឲ្យយើងខ្ញុំរៀបចំយ៉ាងនេះគឺជាដំណើរដើមតមហើយគឺថាត្រួសប៉ុន្តែគឺជាសាច់រឿងពិតប្រាកដព្រះអង្គសូមក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ដង្កល់ជីវិតលើត្បូងសម្តេចព្រះមហាក្សត្រីវីរៈរាជមេដាជាតិខ្មែរសម្តេចព្រះអនុជសម្តេចអាយដមលោកជំទាវប្រជាជននិងទស្សនិកជនទាំងអស់ដែលបានតាមដាននៃបទសម្ភាសនៃទូតជាតិកម្ពុជានៅពេលនេះជំនួសមកឲ្យសហភាពសហព័ន្ធយុវជនកម្ពុជាអាចនិយាយបានដោយសាមញ្ញថាជាកិត្តិយសមហាកិត្តិយសសម្រាប់យើងខ្ញុំទាំងអស់គ្នាដោយអម្ចាស់អនុជបានមានបន្ទូលមកអំបញ្ញមិញនេះគឺការជួបជុំគ្នាតាំងពីខែតុលាឆ្នាំ2021ហើយអាចនិយាយបានថាពេលនោះសบายចិត្តផងបារម្ភផងដោយសារជាបរិយាកាសពិធីមួយដ៏ប្រវត្តិសាស្ត្រដែលក្នុងនោះអាចថាមានជាទម្រង់មួយដែលសហភាពសហព័ន្ធយុវជនកម្ពុជាមិនធ្លាប់ធ្វើពីមុនទេក៏ប៉ុន្តែដោយសារមានគំនិតទូចដើមពីអមចាស់រុនអ្នកស្មីហើយក្នុងនាមជាមីងម្ចាស់មីងនៅក្នុងនោះយើងខ្ញុំទាំងអស់គ្នាបារម្ភផងតែដឹងច្បាស់ថានឹងចូលរួមអស់ពីលទ្ធភាពក្នុងការចូលរួមចំណែកដើម្បីអនុវត្តបានហើយលើសពីនោះថែមទៀតគឺដោយអ្វីដែលបានលើកឡើងអំពីមិញតាមការរីជាអនុញ្ញាតពីបុគ្គលណាជាអមចាស់ជីវិតនគរលើត្បូងហើយក៏ដូចជាសម្ដេចយាយក្នុងការរីជាអនុញ្ញាត
ហើយនឹងការគ្រប់គ្រងព្រីជាទីនអនុញ្ញាតឲ្យយើងខ្ញុំរៀបចំនៅចំណុចនេះគឺយើងបានចាប់ដើមគិតគូរមួយចំហៀនថែមទៀតឲ្យប្រែក្លាយពីគំនិតម្ចាស់មិញឲ្យក្លាយទៅជារូបភាពនិងសកម្មភាពជាក់លាក់គួរតែរំលឹកផងដែរថានេះគឺជាមហាកិច្ចយុទ្ធលើកទី2ដែលលើកទី1គឺសហភាពសហព័ន្ធយុវជនកម្ពុជាបានទទួលរាជអនុញ្ញាតក្នុងការរៀបចំថ្វាយបពរសង្គ្រាមឆ្នាំថ្មីនៅឆ្នាំ2016កន្លងទៅហើយក្នុងនោះផងដែរក៏តែងតែទទួលនៃការរាជអនុញ្ញាតចូលបង្គំទូលថ្វាយក៏ដូចជាគាល់ប្រកូនាជាអង្គម្ចាស់អង្គរជីវិតលើវងផងក៏ដូចជាសម្ដេចយាយផងដែរហើយអានេះគឺជាចំណុចមួយដែលសហភាពសហព័ន្ធយុវជនកម្ពុជាតែទុកនៅក្នុងបេះដូងជាដរាបចំពោះអ្វីដែលជារាជអនុញ្ញាតហើយនឹងកិត្តិយសឱកាសដើម្បីចូលរួមបម្រើអមដំណើរតាមប្រគនាជាអមចាស់ជីវិតដង្កលលើត្បូងផងហើយនឹងសម្ដេចយាយផងសំក្រវ៉ាជ្រឹងនឹងយាងមុតច្រាំងមានរលោមុននឹងឈានដល់ព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិនៅថ្ងៃសៅរ៍5រោចខែអស្សុជឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2022គឺជាពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបរមរតនកោដ្ឋគម្រប់ខួប10ឆ្នាំដែលប្រព្រឹត្តទៅនៅមណ្ឌបវិមានព្រះបរមរូបដែលមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំក្រសួងស្ថាប័នមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នឹងតំណាងអង្គទូតនានាប្រចាំនៅកម្ពុជាចង់រួមមេត្រីចិត្តនិមលពពសំណាងបបេសមកផ្ដាល់មិនតែប៉ុណ្ណោះព្រះរាជកម្មវិធីដ៏ឧត្តមឧត្តម100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិក៏មានការចូលរួមគាំទ្រយ៉ាងឃ្លាវឆ្លាផងដែរពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបណ្ណាល័យសម្ដេចម៉ែនៃមជ្ឈមណ្ឌលឯកសារកម្ពុជាក្រសួងព្រះបរមរាជវាំងក្រសួងព័ត៌មានរដ្ឋបាលរាជធានីភ្នំពេញដែលនឹងធ្វើឲ្យព្រះរាជកម្មវិធីនេះប្រព្រឹត្តទៅប្រកបដោយភាពរលូនស័ក្តិសមជាព្រះមហាកិត្តិយសជាការនឹករលឹកដល់អង្គសម្ដេចឪសម្ដេចតាសម្ដេចតាទួតរបស់ប្រជានុរាស្ត្រខ្មែរគ្រប់រូបព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី31ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022មានដូចជាព្រះរាជកម្មវិធីគោចរបិណ្ឌបាតដែលមានព្រះសង្ឃចំនួន100អង្គនៅបរិវេណមណ្ឌបព្រះបរមរូបនិងសួនច្បារវិមានឯករាជ្យនៅថ្ងៃបន្ទាប់ជាព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិនាសាលមហោស្រពចតុមុខមង្គលក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះបូររាជមេដាជាតិខ្មែរនឹងមានពិធីតាំងបង្ហាញអំពីពិព័រណ៍ព្រះឆាយាល័ក្ខព្រះរាជសកម្មភាពសំខាន់ៗជាប្រវត្តិសាស្ត្រពេញមួយព្រះជន្មរបស់ព្រះករណាព្រះមហាវរៈស័តព្រះបរមរតនកោដ្ឋនឹងការសម្ដែងទស្សនីយភាពរួមមានរបាំថ្វាយព្រះពុទ្ធពរជ័យនិងចម្រៀង12បទដែលជាព្រះរាជនិពន្ធរបស់ព្រះបរមរតនកោដ្ឋផងដែរឆ្នាំនេះ
រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់គ្រប់ក្រសួងរដ្ឋលេខាធិការដ្ឋានស្ថាប័នរដ្ឋបាលរាជធានីខេត្តនិងប្រជារាស្ត្រទូទាំងប្រទេសនឹងរៀបចំពិធីគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋគម្រប់ខួប10ឆ្នាំដែលបានប្រព្រឹត្តទៅនៅថ្ងៃទី15ខែតុលាឆ្នាំ2022និងព្រះរាជកម្មវិធី100ព្រះវស្សានៃព្រះបិតាឯករាជ្យជាតិគឺជាព្រះមហាកិត្តិយសជាទីបំផុតសម្រាប់ប្រជាជាតិខ្មែរនិងជាឱកាសដ៏មហាអ្នកខត្រឹកមួយទៀតដើម្បីរំលឹកនៅភាពកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតថ្វាយនៅព្រះរាជគុណោបការៈជាតិដ៏ធំធេងមិនអាចកាត់ថ្លៃបានដែលព្រះករណាព្រះមហាវរស័ក្តិព្រះបរមរតនកោដ្ឋបានបន្សល់ទុកក្នុងបុព្វហេតុការទាមទារឯករាជ្យជូនប្រជាជាតិការកសាងស្ថាបនាជាតិការការពារបូរណភាពទឹកដីជូនជាតិមាតុភូមិនិងប្រជានុរាស្ត្រកម្ពុជាការបង្រួបបង្រួមជាតិដើម្បីសន្តិភាពឯករាជ្យនិងកសាងជាតិឥតឈប់ឈររហូតដល់សពថ្ងៃនេះ